្រះនាងជាសេចក្តីអធិដ្ឋានមកខ្ញុំព្រះអង្គសូមសម្ដែងព្រះនាមមកព្រះអង្គឲ្យយើងបានស្គាល់នៅពេលដែលខ្ញុំខ្សោយព្រះអង្គគឺជាព្រះដែលខ្លាំងអេមែនអេមែននៅពេលដែលខ្ញុំជួបទុក្ខលំបាកព្រះអង្គគឺជាព្រះដែលគង់នៅជាមួយខ្ញុំនៅពេលដែលខ្ញុំខ្វះខាតព្រះអង្គគឺជាព្រះដែលគ្រប់គ្រងនៅព្រឹកនេះព្រះអង្គសូមបើកសម្ដែងព្រះនាមព្រះអង្គអេមែនហាឡេលូយ៉ាសូមប្រាប់អ្នកជិតខាងមកយើងថាព្រឹកនេះព្រះអង្គគួរប្រហាតៃប៉ះពាល់អ្នកហើយJesus, You're the name we lifting high. Oh King Jesus, You're the name we lifting high.សេរីរងរឿងធ្វើឲ្យមេឃនឹងដីញាប់ញ័រកាផផយើងចង់ឃើញរៀងត្រង់គង់ទីនេះលើជាសះនេះយើងចង់ឃើញរៀងត្រង់គង់ទីនេះព្រះយេស៊ូវយើងសូមលើកតម្កើងនាមទ្រង់សេរីរងSome lanes dance to